បាទសូមជម្រាបសួរអតិថិជនថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍អតិថិជនមកមើលដីមួយកន្លែងទៀតហើយគឺទំហំ10 x 20នៅជិតរោងចក្រហើយក៏នៅជិតបរិយាពិភពថ្មី2ដែរបើចុះពីផ្លូវជាតិ21គឺចម្ងាយតែ200ម៉ែត្រទេហើយផ្លូវមកដីគឺ8ម៉ែត្រដីបែរមកទៅទិសខាងត្បូងហើយខាងក្រោយដីមានបរិយាពិភពថ្មី2មានរោងចក្រផ្លូវចេញចូលមិនតលហើយនេះនៅខាងឆ្វេងដៃនៃដីគឺមានក្រសួងសាធារណការដឹកជញ្ជូនខេត្តអញ្ចឹងណាហើយយើងអាចឡើងពីផ្លូវមកដី8ម៉ែត្រយើងហ្នឹងទៅដល់ក្រសួងសាធារណការក៏បានដែរដោយសារបច្ចុប្បន្នហ្នឹងនៅជិតដីហ្នឹងគាត់អត់ទាន់មានប្រជាជនគាត់ធ្វើផ្ទះរស់នៅអញ្ចឹងហើយដីយើងមើលផ្លូវក៏វាផ្លូវអត់សូវស្អាតដែរផ្លូវលំផ្លូវអីចឹងណាតែឡានយើងអាចបើកចេញចូលដោយអត់មានបញ្ហាអីទាំងអស់គាត់ដោយសារដោយអតិជនឃើញចឹងម្ដុំហ្នឹងអត់ទាន់មានប្រជាជនគាត់ធ្វើផ្ទះហើយមានតែអ្នកធ្វើផ្ទះជិតថ្នល់ហ្នឹងមិនមាននៅជិតផ្លូវ21មិនមានអញ្ចឹងណាហើយអញ្ចឹងហើយបានជាវាបច្ចុប្បន្នហ្នឹងយើងមើលឃើញតែស្មៅអញ្ចឹងយើងដល់ចាំការអភិវឌ្ឍទៅវាល្អហើយហើយចំពោះប្លង់ដីគឺប្រភេទប្លង់រឹងនៅក្នុងប្លង់ហ្នឹងគឺទំហំការ៉េហ្នឹងគឺបានតែ199ឯការ៉េអញ្ចឹងវាដូចថាខ្ញុំអត់ដឹងថាសូយ៉ាដីគាត់កាត់អីមួយការ៉េខ្ញុំអត់ដឹងដែរហើយនេះយើងមើលពីផ្លូវយើងចុះពីយើងចូលតាមផ្លូវខ្លងវាវត្តមកវត្តខ្ពស់មិនដែរថាវត្តកបោហ្នឹងយើងអាចមើលឃើញដីហើយយើងចុះពីហ្នឹងចុះពីលើផ្លូវហ្នឹងប្រហែលតែ100ម៉ែត្រទេដល់ដីហើយបាទហើយនេះយើងមើលពីក្រុមខ្នល់ទៅវិញយើងមើលឃើញមានបរិយាពិភពថ្មី2មានរោងចក្រនៅខាងក្រោយដីតែម្ដងហើយចម្ងាយពីបរិយាពិភពថ្មី2និងរោងចក្រហ្នឹងជាចម្ងាយប្រហែលតែ200ម៉ែត្រដូចគ្នានិយាយរួមដីវាហ៊ុំព័ទ្ធទៅដោយតំបន់ដែលគេអភិវឌ្ឍខ្លាំងអញ្ចឹងណាហើយអានេះនៅចំមុខដីហ្នឹងគឺរោងចក្រ KFP ដែលជារោងចក្រតយោធំអតិថិជនប្រហែលជាស្គាល់ហើយ KFP រោងចក្រដែលល្អសម្រាប់ផលិតយោនៅស្រុកខ្មែរយើងអញ្ចឹងណាអាហ្នឹងរោងចក្រហ្នឹងធំដល់ទៅ2រោងចក្រ KFP ហ្នឹងនៅអាហ្នឹងយើងមើលឃើញមួយទៀតហើយមួយទៀតហួសហ្នឹងទៀតហើយនេះយើងទស្សនវិជ្ជាដែលយើងមើលពីចម្ងាយយើងមើលពីលើផែនទីមកមានបរិយាពិភពថ្មីមានសួនសាធារណៈការមានតំបន់ប្រតិបត្តិការសឹករងខេត្តកណ្ដាលអញ្ចឹងណាហើយនៅមានអីច្រើនទៀតអានេះខ្ញុំរបៀបខ្ញុំឲ្យមើលវាយើងស្រូមឲ្យមើលឲ្យបានឆ្ងាយថាដីយើងមាននៅចម្ងាយម៉ាននៅអីប្រមាណសម្រាប់អតិថិជនទិញទៅកុំឲ្យបារម្ភថាខ្ញុំទិញទៅលូដីទិញទៅចំដីផ្លូវតលឬក៏នៅឆ្ងាយពីតំបន់ដែលគេអភិវឌ្ឍសំខាន់វាអត់ដូចអត់មានអីទៅឆ្ងាយទេសំខាន់ទី1គៀករោងចក្រគៀកក្រសួងរបស់រដ្ឋគៀកបូរីហើយនេះគឺខ្ញុំស្រូមហ្នឹងគឺរោងចក្រ KFP ហ្នឹងហើយដែលបងប្អូនទស្សនិកជនមិញឃើញដបូលហ្នឹងហ្នឹងគឺរោងចក្រ KFP ហើយហើយនៅជុំវិញហ្នឹងគឺមានរោងចក្រច្រើនទៀតហើយបើចម្ងាយពីក្រុងតាខ្មៅមកដល់នៅហ្នឹងដូចជាតា4គីឡូម៉ែត្រទេប្រសិនបើអតិថិជនចង់ដឹងអំពីព័ត៌មានអាចលនាទ្របអាចទំនាក់ទំនងមកយើងខ្ញុំដោយផ្ទាល់តាមរយៈលេខទូរស័ព្ទទាំង4ប្រព័ន្ធឬក៏ចូលមើលនៅក្នុង Facebook page channel YouTubeInstagram, TikTok, website ខ្មែរ24, website my ផ្សារដើម្បីទទួលបានព័ត៌មានអំពីអចលនទ្រព្យផ្សេងៗទៀតសូមកុំភ្លេចជួយ like,
share, subscribe សូមអរគុណ។